ตัวสิ่งจนยังบรรทออแต่ตามด้านตัวสนาปอดมีนจะบรรทออที่คือซัมซุงสมโพธิเจริญการเลยกัมปูลตูตัวNeo QLED 8K ឆ្នាំ 2022 និងតាំងបង្ហាញនៅផលិតផលអេឡិចត្រូនិកទំនើបទំនើបជាច្រើនក្រុមហ៊ុន Samsung បានធ្វើការសម្ពោធជាផ្លូវការនៅកំពូលទូរទស្សន៍ស្រីចុងក្រោយសម្រាប់ឆ្នាំ2022ដ៏ឆ្លាតវៃស៊ីវិល័យទាន់សម័យនិងអស្ចារ្យរបស់ខ្លួន Model Neo QLED 8K និងបានដាក់តាំងបង្ហាញផលិតផលអេឡិចត្រូនិកទំនើបទំនើបជាច្រើនមុខទៀតនៅសន្តិការ NagaWorld ដែលមានការស្វាគមន៍ពីសំណាក់ដៃគូបច្ចកម្មនិងអ្នកចៃចាយបន្តរួមទាំងដៃគូសហការផ្សេងៗជាច្រើនទៀតដើម្បីឲ្យពួកគាត់ទទួលបាននៅព័ត៌មានជាច្រើនក៏ដូចជាបានឃើញផ្ទាល់នៅកំពូលផលិតផលទំនើបទំនើបចុងក្រោយបំផុតលោកឈុងគុនលីដែលជានាយកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុន Samsung ប្រចាំប្រទេសកម្ពុជាបានមានប្រសាសន៍ថាយើងពិតជាមានសេចក្តីសោមនស្សរីករាយនិងរំភើបក្រៃលែងនៃការសម្ពោធជាផ្លូវការនៅទូរទស្សន៍ Neo QLED 8K ស្រីឆ្នាំ2022ដែលជាទូរទស្សន៍ដែលបង្កើតឡើងបំពាក់ដោយកម្ពុជាបច្ចេកវិទ្យាទំនើបនិងចុងក្រោយបង្អស់ដែលមានតែមួយនៅក្នុងពិភពលោកដែលផ្ដល់នូវលក្ខណៈពិសេសអស្ចារ្យលើសពីការរំពឹងទុកដែលលោកនឹកស្មានមិនដល់ទូរទស្សន៍ Neo QLED 8K ស្រីឆ្នាំ2022នេះបានបង្ហាញនៅអ្វីដែលអស្ចារ្យលើសពីការមើលឃើញគ្រប់ទីកន្លែងនិងផលិតផលយ៉ាងល្អឥតខ្ចោះសម្រាប់បង្ហាញនៅបទពិសោធន៍ដ៏អស្ចារ្យសម្រាប់អ្នកប្រើប្រាស់ទូទាំងពិភពលោកក្រៅពីការសម្ពោធកំពូលទូរទស្សន៍ Neo QLED 8K ឆ្នាំ2022ក្រុមហ៊ុន Samsung ក៏មានបង្ហាញនៅផលិតផលអេឡិចត្រូនិកទំនើបទំនើបទាន់សម័យយ៉ាងសម្បូរបែបជាច្រើនទៀតផងដែរមានដូចជាម៉ាស៊ីនត្រជាក់ទូទឹកកកទូរទស្សន៍ម៉ាស៊ីនបោកសម្លៀកបំពាក់ម៉ាស៊ីនមិនសុទ្ធខ្យល់និងបរិក្ខារអេឡិចត្រូនិកទំនើបផ្សេងទៀតផងដែរហើយខាងក្រោមនេះខ្ញុំនឹងលើកឡើងអំពីលក្ខណៈពិសេសខ្លះៗដែលអភិវឌ្ឍយ៉ាងល្អឥតខ្ចោះសម្រាប់ Neo QLED 8K ស្រីឆ្នាំ2022 14 bit processing ដើម្បីផ្ដល់នៅរូបភាពកាន់តែច្បាស់ម៉ត់ខៃមិនថាស្ថិតនៅក្នុងស្ថានភាពពន្លឺតិចឬពន្លឺច្រើននោះទេគឺអាចមើលឃើញច្បាស់រហូតដល់ដំណក់ទឹកឬសរសៃរោមសัตว์បានយ៉ាងច្បាស់ទៀតផងគឺ developing content discovery ជាមួយនឹង Samsung built-in smart hub អ្នកអាចបង្កើតនៅ home screen ដែលបង្ហាញអំពី content ចំណងចំណូលចិត្តរបស់អ្នកផងដែរហើយក្នុងនោះគឺ best gaming ដែលផ្ដល់នៅមុខពិសោធន៍ជាមួយនឹងការលេង game កាន់តែជក់ចិត្តនិងកាន់តែសប្បាយរីករាយបំផុតជាមួយនឹងការបង្ហាញចលនា game កាន់តែរលូនជាងមុនដែលមិនរអាក់រអួលជាមួយនឹងការបង្ហាញកម្រិត 4K 120Hz ហើយមាន AMD FreeSync Premium Pro និងរុន Dot HDMI 2.1 ចំនួន4ថែមទៀតផងមុខងារទាំងនេះពិតជាលុយនិងវៃឆ្លាតណាស់មិនថាទូរទស្សន៍កំពុងបិទឬក៏បើកនោះទេយើងនៅតែអាចបញ្ជាឲ្យទូរទស្សន៍ចាំស្ដាប់បញ្ជាជានិច្ចដូចជាការបញ្ជាឲ្យម៉ាស៊ីនបូមធូលីស្វ័យប្រវត្តិដំណើរការសម្អាតសួរពីអាកាសធាតុសួរពីម៉ោងបញ្ជាបិទឬបើកទូរទស្សន៍និងការធ្វើការ search វីដេអូនិងការបើកកម្មវិធីដូចជាការអប់ឬក៏ open app ឬតន្ត្រីជាដើមមួយទៀតនោះគឺ multi view មើលឃើញគ្រប់យ៉ាងនៅក្នុងអេក្រង់តែមួយជាមួយនឹងបែបបត់ផ្សេងៗគ្នាហើយអ្នកប្រើប្រាស់អាចពួកអេក្រង់ដើម្បីទស្សនាកម្មវិធីជាច្រើនក្នុងពេលតែមួយជាមួយនឹងមុខងារ multi view ដល់ទៅ4អេក្រង់មិនត្រឹមតែប៉ុណ្ណោះក៏អាចធ្វើការកំណត់លើកម្រិតសំឡេងទៅលើអេក្រង់នីមួយៗបានផងដែរ